សូមនមស្ការចំពោះប្រតនត្រ័យសូមថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលពោបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំដំណើរភាពនឹងលើកយកការប្រធានបទមួយជាបញ្ហាធំដែរនៅក្នុងសង្គមរបស់យើងមិនថានៅក្នុងសង្គមយើងនេះសង្គមណាក៏មានដែរសង្គមអភិវឌ្ឍនៅស្រុកអាមេរិកនៅកូរ៉េខាងត្បូងនៅជប៉ុននេះក៏មានបញ្ហាផ្លូវចិត្តនឹងច្រើនជាងថ្ងៃហ្នឹងខ្ញុំគណៈសមាភិបនឹងលើកយកពីមូលហេតុខ្លះៗដែលវានាំឲ្យមានបញ្ហាផ្លូវចិត្តនឹងឡើងហើយនឹងថាតើយើងមានវិធីដោះស្រាយយ៉ាងម៉េចបងតាមពិតរឿងបញ្ហាផ្លូវចិត្តនោះវាមិនមែនកើតឡើងភ្លាមភ្លាមស្រាប់តែបាក់ស្រឹបអស់កម្លាំងចង់លេបថ្នាំសម្លាប់ខ្លួនភ្លាមភ្លាមវាមិនចឹងទេវាសំតិចម្ដងតិចម្ដងយូរហើយការលំបាកការស្មុគស្មាញការគិតច្រើន stress វាសំយូរហើយវាអាចកើតនៅក្នុងគ្រួសារវាអាចកើតនៅក្នុងកន្លែងធ្វើការងារវាអាចកើតរវាងបញ្ញាប្តីប្រពន្ធអីចឹងទៅឬក៏មុខរបររកស៊ីអីចឹងទៅហើយវាសំយូរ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 ទៅអាបញ្ហាហ្នឹងវាចេះតែធ្ងន់ធ្ងរទៅធ្ងន់ធ្ងរទៅហើយយើងអត់បានដោះស្រាយឬក៏យើងអត់បានដឹងថានឹងវាជាបញ្ហាដែលវាប៉ះពាល់ដល់សុខភាពផ្លូវចិត្តយើងអញ្ចឹងថ្ងៃហ្នឹងខ្ញុំក៏សុខភាពនឹងលើកយកពីបញ្ហាខ្លះៗមូលហេតុដែលនាំឲ្យមានវិបត្តិផ្លូវចិត្តជាទូទៅហើយនឹងតើយើងអាចមានវិធីសាស្ត្រណាខ្លះអាចជួយដោះស្រាយដោយខ្លួនឯងឬក៏មានប្រភពណាខ្លះដែលយើងអាចជួយស្រោចស្រង់ខ្លួនឯងដំបូងគេដែលអាចធ្វើឲ្យមានបញ្ហាផ្លូវចិត្តហ្នឹងគឺកើតនៅក្នុងគ្រួសារអាចក្នុងគ្រួសារហ្នឹងមិនសូវមានភាពទំនាក់ទំនងល្អម៉ែឪស្ដីជេរថាឬក៏ឆ្លោះគ្នាផឹកស្រាបរិយាកាសវាមិនសូវល្អសម្រាប់ផ្លូវចិត្តយុវជននឹងជាពិសេសងាយរងគ្រោះនឹងផ្លូវចិត្តខ្លាំងនឹងមែនតែនហើយជួនកាលទៅអាចថាពុកម្ដាយចង់ឲ្យកូនល្អប៉ុន្តែជួនកាលខ្វះវិធីសាស្ត្រក្នុងការណែនាំបដែបដៅស្ដីបន្ទោសប្រៀបធៀបកូនគេចេះកូនឯងចុះដល់អញ្ចឹងវាធ្វើឲ្យគ្នាបាក់ទឹកចិត្តបើឧទាហរណ៍ថាពុកម្ដាយបានរៀនសូត្រគ្រាន់បើទៅគាត់អាចមានវិធីសាស្ត្រច្រើនប៉ុន្តែពុកម្ដាយមិនបានស្វែងយល់អំពីអតិពលរបស់ពុកម្ដាយចំពោះកូនអានឹងក៏អាចមានគ្រោះថ្នាក់ដែរបើពុកម្ដាយគេល្អទៅពាក្យសម្ដីក៏គេល្អការលើកទឹកចិត្តក៏មានហើយទាំង financial support ទាំងលុយកាក់ហើយនិង emotional support ទាំងការផ្ដល់ភាពកក់ក្ដៅផ្នែកផ្លូវចិត្តផ្ដល់កម្លាំងចិត្តអាចជារឿងអប់រំផ្នែកសុខភាពផ្លូវចិត្តនឹងនៅក្នុងគ្រួសារឲ្យកូននាំកូនមកវត្តទៅកន្លែងធ្វើសមាធិទៅកន្លែងណាអញ្ចឹងទៅដូចថាធ្វើឲ្យកូននឹងបានទទួលទាំងអស់ទាំងផ្នែកចំណេះដឹងទាំងផ្នែកលុយកាក់ហើយនឹងទាំងផ្នែកចិត្តគំនិតនឹងថ្មថាមួយទៀតដែរវាអាចតាក់ទងនឹងបញ្ហាការងារក្នុងផ្លូវចិត្តនឹងរឿងលុយកាក់សម្ពាធហិរញ្ញវត្ថុនឹងក៏ប្រឈមមុខខ្លាំងណាស់ដែរចំពោះប្រទេសយើងដែលកំពុងអភិវឌ្ឍនឹងគេឃើញតាមអង្គការ WHO អ្នកដែលមានវិបត្តិភាគច្រើននៅក្នុងប្រទេស
ក្រីក្រនិងប្រទេសកំពុងអភិវឌ្ឍដោយសារវាមានបញ្ហាសេដ្ឋកិច្ចនឹងទំនាក់ទំនងនៅក្នុងការងារឧទាហរណ៍ថាចំណែននិន្ទាឈ្នានេះស្អប់និយាយដើមអេចអូទៅកន្លែងធ្វើការងារមិនសូវត្រូវគ្នាអាហ្នឹងក៏នាំឲ្យមានវិបត្តិដែរមួយទៀតមកគិតថាពីរឿងការប្រៀបធៀបបញ្ហាសម្ពាធសង្គមម្ដងអាហ្នឹងឧទាហរណ៍ថាអូគេមានឡានអូគេមានផ្ទះអូគេមានទូរស័ព្ទល្អ iPhone ចុងយើងវាអត់បានហ្នឹងវាដូចថាតក់កហល់វាអន់ណាវាមិនល្អដូចគេហើយអ្នកខ្លះទៅចង់បានច្រើនហួសហេតុដល់ពេលវាមិនបានទៅវាធ្វើឲ្យបាក់ទឹកចិត្តនឹងដែរអាហ្នឹងក៏ជាបញ្ហាដែលយើងគួរឆែកមើលខ្លួនឯងដែរយើងរស់នៅក្នុងសង្គមយើងត្រូវការរស់ឲ្យបានប្រហាក់ប្រហែលគេប៉ុន្តែកុំឲ្យយកគេមកប្រៀបធៀបដើម្បីធ្វើឲ្យផ្លូវចិត្តខ្លួនឯងនឹងមានបញ្ហាតើរៀនចេះរៀនរីករាយនឹងអ្វីដែលខ្លួនឯងអាចរកបានអានឹងទើបមិនសូវកើតទុកខ្លាំងជួនកាលនឹងអ្នកនឹងមិនជាក្រទ្រព្យសម្បត្តិអីទេប៉ុន្តែវាសម្លឹងឃើញខ្ពស់ពេកទៅហើយមិនបានដូចគេក៏មានបញ្ហាដែរឬក៏ថាចង់បានអានឹងខ្លាំងគិតថានឹងជោគជ័យដល់វាមិនជោគជ័យទៅក៏វាធ្វើឲ្យមានបញ្ហាខ្លាំងដែរឧទាហរណ៍ថាប្រឡងសង្ឃឹមថាជាប់ហើយវាមិនបានទៅក៏គ្រោះថ្នាក់មានបញ្ហាផ្លូវចិត្តនឹងដែរអញ្ចឹងវាទាល់ថាឲ្យជីវិតនឹងវាអញ្ចឹងវាមានពេលខ្លះបានវាមានពេលខ្លះមិនបានអានឹងវាជារឿងធម្មតាយើងមិនអាចខាត់យើងមិនអាចបង្គាប់បានអញ្ចឹងរៀនទទួលស្គាល់ការពិតវាធូរស្បើយដែរអញ្ចឹងរឿងរស់ស៊ីទទួលទានយើងចង់បានចង់មានប៉ុន្តែបើរកបានប្រមាណឲ្យចេះរីករាយនឹងអ្វីដែលយើងអាចរកបានហ្នឹងអាមួយចំនួនទៀតមួយចំណុចទៀតដែលអាចធ្វើឲ្យមានបញ្ហាផ្លូវចិត្តដែរឧទាហរណ៍ថាការបាត់បង់កូនជាទីស្រឡាញ់ម្ដាយជាទីស្រឡាញ់សង្សារប្ដីប្រពន្ធអីចឹងទៅហើយដូចថាវាជួនកាលទៅវា shock វាហួសពីការស្មានយើងសង្ឃឹមថាអញ្ចេះហើយវាយើងចុះវិញសង្ឃឹមថាបានគ្នាវាព្រាត់គ្នាសង្ឃឹមថាកូននឹងបានសុខភាពល្អរស់យូរអង្វែងសម្រាប់កូនទៅមុនគ្រោះថ្នាក់បាក់ជើងបាក់ដៃអញ្ចឹងទឹកចិត្តនឹងវាធ្លាក់ទៅអញ្ចឹងហើយប៉ណ្ណឹងវាតលតែយើងរៀនត្រៀមខ្លួនណាអានឹងក្នុងធម៌លោកឲ្យចេះពិចារណាឲ្យបានរឿយរឿយកុំឲ្យយើងលួងកុំឲ្យយើងវង្វេងថាអូអញមិនអីទេស្អីស្អីជីវិតល្អរហូតណាដល់ពេលបាត់បង់ទៅវាគ្រោះថ្នាក់ណាអញ្ចឹងព្រះអង្គឲ្យយើងពិចារណាអ្វីអ្វីក៏អាចកើតឡើងអ្វីអ្វីក៏អាចប្រែប្រួលទៅបានដែរវាជារឿងធម្មតានៃជីវិតបើកើតឡើងអានឹងយើងត្រូវតែទទួលស្គាល់អញ្ចឹងយើងមិនអាចឧទាហរណ៍ថាកូនស្លាប់ទេចុះមិនអាចទៅគាស់ខ្មោចកូនឲ្យមករស់វិញបានទេធម្មជាតិឧទាហរណ៍ថាបែកបាក់ព្រាត់ប្រាសក្បត់គ្នាអីចឹងអាបើយើងពំអាសេចក្តីទុកនឹងបៀមក្នុងចិត្តវាកើតទុកកាន់តែយូរចឹងទៅរឿងដោះស្រាយមួយម៉ាត់ចឹងវាមិនហើយទេប៉ុន្តែគ្រាន់តែនេះជាផ្នែកមួយនៃការនៃមូលហេតុដែលនាំឲ្យមានវិបត្តិផ្លូវចិត្តទេគ្រោះថ្នាក់បាត់បង់រស់ស៊ីខាតអីចឹងទៅមកចំណុចទៀតដែលនាំឲ្យមានបញ្ហាផ្លូវចិត្តដែរគឺជំងឺផ្លូវកាយជាប្រចាំអានឹងក៏ធ្លាប់ឃើញដែរក្នុងសង្គមយើងរងថ្ងៃឈឺយូរពេកទៅលែងចង់រស់ចង់កលេបថ្នាំសម្រាប់ខ្លួនអីចឹងទៅឬក៏អ្នកនឹងធ្លាប់វះកាត់ប្រសូតបត់ឬក៏ធ្លាប់វះប្រមាត់វះស្អីស្អីចឹងទៅការវះកាត់នឹងក៏ធ្វើឲ្យបុគ្គលនឹងមានស្ថានភាពផ្លូវចិត្តនឹងរៀងឆេវឆាវជាងមនុស្សសាមញ្ញធម្មតាហើយនឹងបូកជាមួយនឹងការប្រើប្រាស់ថ្នាំមួយចំនួនប្រើប្រាស់ថ្នាំមួយចំនួនក៏អាចធ្វើឲ្យផ្លូវចិត្តនឹងមិននឹងណោដោយមនុស្សសាមញ្ញជនដែរឧទាហរណ៍បើអ្នកដែលហូបថ្នាំងុយគេងយូរយូរទៅរៀងផាំងផាំងរៀងសើសើអីចឹងក៏មានដែរក្នុងសមភាពធ្លាប់ជួបហ្នឹងអញ្ចឹងការហូបថ្នាំមួយចំនួនហ្នឹងក៏អាចធ្វើឲ្យប៉ះពាល់ដល់ផ្លូវចិត្តរបស់យើងដែរហើយនឹងការហូបចុកបើសិនយូរថាយើងអត់មាន balance អត់មានហូប
សាច់ផងបន្លែផងហើយនឹងហូបជួនកាលវាមានជាតិគីមីចូលទៅពីទៅពីធ្វើឲ្យធីងធងមីងមើងអញ្ចឹងទៅក៏វាអាចដែរអឺមកចំណុចមួយសំខាន់ដែលធ្វើឲ្យយើងមានបញ្ហាផ្លូវចិត្តក្នុងវ័យបន្ទាប់មកហ្នឹងគឺថាយើងអត់បានរៀនវិធីអប់រំចិត្តហ្នឹងពីក្មេងមកយើងឆេវឆាវយើងអន្សមឧបនិស្ស័យមួម៉ៅអន់ចិត្តតូចចិត្តគេនិយាយម្បានម៉ែនិយាយប៉ះឆៅប្រុងប្រៅដូចដូចថាជួចចិត្តគេហៅមនុស្សដែលងក់ងោច្រើនណាអូនសន្សំឧបនិស្ស័យងក់ងោឆេវឆាវច្រើនហ្នឹងអានឹងធ្វើឲ្យងាយកើតវិបត្តិផ្លូវចិត្តក្នុងពេលខាងមុខហ่ะអញ្ចឹងបានការសន្សំឧបនិស្ស័យល្អថ្មឃើញខ្មែរយើងមានទម្លាប់មួយឧទាហរណ៍ថាកូននៅទូចទូអញ្ចឹងយាយអូដាក់បាតឲ្យប្រគេនប្រសងអូសាធូអូជំរាបសួរអូចែកដាក់ទៀនឲ្យអ្នកនេះចែកឲ្យអ្នកនោះអានឹងជាការបណ្ដុះនិស្ស័យល្អឲ្យក្មេងនឹងមានទឹកចិត្តត្រជាក់ចេះចែករំលែកសក្តិស្រឡាញ់នឹងតាំងពីក្មេងមកប៉ុន្តែការអប់រំនឹងវាដាច់រយៈនៅពេលដែលកូននឹងចូលរៀនថ្នាក់បឋមសិក្សាឬក៏អនុវិទ្យាល័យអាតំណាក់តំណងបណ្ដុះនិស្ស័យល្អនឹងវាបាត់ទៅអាត្មានឹកឃើញតែបើឧទាហរណ៍ថាវាដាច់ឆ្ងាយពីផ្ទះយាយតាម៉ែឪទម្លាប់ឲ្យដាក់បាតនឹងមកវាត្រូវមកបន្តការអប់រំនៅក្នុងសាលាទៀតអំពីការអប់រំផ្លូវចិត្តនឹងឧទាហរណ៍ថាលោកគ្រូអ្នកគ្រូនាំកូនសិស្សមកវត្តស្ដាប់ប្រសងឲ្យវាតរៀនធ្វើសមាធិអានការអប់រំផ្លូវចិត្តអីអីរៀនមានសកម្មភាពចេះជួយចេះស្រឡាញ់យកចិត្តទុកដាក់គ្នាអានឹងធ្វើឲ្យបណ្ដុះនិស្ស័យល្អហ្នឹងបន្តមកទៀតមកប៉ុន្តែយើងវាមិនសូវបានយកចិត្តទុកដាក់ស្ថានភាពយើងវានៅក្រីក្រនឹកមិនទាន់ដល់ឥឡូវនេះវាដល់ពេលដែលត្រូវពិចារណាអំពីបញ្ហាផ្លូវចិត្តហ្នឹងពីព្រោះវាជាគ្រោះថ្នាក់មួយបើទោះជាយើងមានទ្រព្យសម្បត្តិមានការអប់រំច្រើនប៉ុន្តែបញ្ហាផ្លូវចិត្តនឹងនៅតែមានច្រើនខ្ញុំគាត់ថាភាពជួបច្រើនមែនតើនៅក្នុងប្រព័ន្ធ Facebook នឹងក្តីនៅជួបជាក់ស្ដែងក្តីនៅវត្តនៅតាមកន្លែងដែលទៅចូលរួមអប់រំនឹងអញ្ចឹងខ្ញុំគាត់ថាភាពសរុបសង្ខេបមកវិញអំពីមូលហេតុដែលធ្វើឲ្យយើងមានបញ្ហាផ្លូវចិត្តមួយបរិថារស់នៅក្នុងគ្រួសារក្នុងគ្រួសារឆ្លោះគ្នាកែកមិនសូវយល់ចិត្តគ្នាជេរគ្នាផឹកអីអីចឹងទៅធ្វើឲ្យប៉ះពាល់ជាពិសេសដល់យុវជនមានបញ្ហាពីគ្រួសារបើគ្រួសារហ្នឹងមិនបានរៀបចំខ្លួនឲ្យបានល្អតំណាក់តំណងក្នុងគ្រួសារតំណាក់តំណងក្នុងការងារបើចំណែននឹងទីឈ្នាននេះចាក់ចុចអេចអូចអាហ្នឹងគ្រោះថ្នាក់ដល់សុខភាពផ្លូវចិត្តវាអត់សប្បាយអត់ថាធ្លាប់ជួបឲ្យបានលើកចំណុចនឹងមកជួបលោកគ្រូពេទ្យក៏មានលើកចំណុចនឹងមកដែរមួយទៀតរឿងសម្ពាធហិរញ្ញវត្ថុគ្រួសារជាពាក់លុយគេវល់វ៉ាក់អញ្ចឹងវាតឹងដល់វាតឹងវាធ្វើឲ្យឈ្លោះប្រកែកគ្នាមួយទៀតរឿងបញ្ហាក្នុងសម្ពាធសង្គមឧទាហរណ៍ថាឃើញគេមានឃើញគេបានអញ្ចឹងចេះតផឹងទៅដល់ទៅពេលវាមិនបានវាមូម៉ៅវាតុកស៊ីកអញ្ចឹងទៅអានឹងក៏ជាចំណុចមួយដែលធ្វើឲ្យយើង stress ដែរហើយមានវិបត្តិផ្លូវចិត្តហើយនឹងការចង់បានហួសហេតុដល់ចង់បានហើយវាមិនបាននឹងវាក្តៅអាហ្នឹងអញ្ចឹងបានត្រូវចេះប្រាប់ខ្លួនឯងថាស្អីស្អីមិនចេះតែបានដូចចិត្តទេមកចំណុចទៀតរឿងការបាត់បង់បងប្អូនឬក៏ប្រពន្ធកូនឬក៏សង្សារបែកបាក់គ្នាទៅក៏នាំឲ្យមានវិបត្តិផ្លូវចិត្តនឹងដែរគ្រោះថ្នាក់អីចឹងទៅមកចំណុចទៀតរឿងជំងឺផ្លូវកាយឈឺយូរពេកក៏មានវិបត្តិដែរហើយនឹងការមកចំណុចទីការប្រើប្រាស់ថ្នាំមួយចំនួនក៏មកអនុមឲ្យស្ថានភាពផ្លូវចិត្តមិនងើដែរហើយនឹងមកចំណុចមួយដែលសំខាន់គឺការសន្សំឧបនិស្ស័យមិនល្អតាំងពីដើមមកជួចចិត្តនិយាយចង់ទៅឈ្នះជួចចិត្តឆាវឆាវអន់ចិត្តងោងក់អីអីអីច្រើនសំឧបនិស្ស័យចំណែននិនទាឈ្នាននេះអានឹងក៏ចិត្តចង្អៀតអីចឹងយូរយូរទៅវានាំឲ្យមានវិបត្តិហើយការហូបចុកការគេងអានឹងក៏គ្រោះថ្នាក់ដែរសម័យបច្ចុប្បន្ននេះ
បើយើងប្រើ Facebook social media អីច្រើនពេកគ្រោះថ្នាក់ដល់ផ្លូវចិត្តណាស់ខ្ញុំគណនាថាភាពមិនសូវជាបានប្រើប្រមាណទេបើថាខ្លួនឯងបង្ហោះវីដេអូអីច្រើនមែនប៉ុន្តែមិនចង់ឲ្យខ្លួនឯងលួងនៅក្នុងការប្រើប្រាស់technology នឹងខ្លាំងពេកទេតកាលណានឹងវាវាយលុកខួរក្បាលយើងវាធ្វើឲ្យយើងវក់នឹងវានឹងគ្រោះថ្នាក់ដែរអញ្ចឹងថាតើយើងអាចមានវិធីសាស្ត្រអីឧទាហរណ៍ថាបើយើងវាជ្រុលជាកើតហើយវាស្មុគវាស្មាញវាឌីកមិនលក់វាមួម៉ៅវាភ័យវាព្រួយបារម្ភវា toxic វាវល់វាមិនដឹងថាគិតស្អីចាប់ពីណាទៅណាអានឹងថ្មថារឿង family support ការជួយឧបត្ថម្ភផ្នែកសតិស្មារតីពីគ្រួសារសំខាន់មែនទែននៅពេលដែលគាត់សម្គាល់ថាមនុស្សនឹងមានបញ្ហាមិននិយាយស្ដីឬក៏ឆេវឆាវហួសខុសពីធម្មតាគាត់សម្គាល់ថាមនុស្សនឹងអាចមានបញ្ហាចាប់ផ្ដើមជួយសម្រួលផ្លូវចិត្តកុំឌឺកុំដងកុំធ្វើឲ្យអ្នកនឹងក្តៅក្រហាយអញ្ចឹងបានបើឧទាហរណ៍ថាមនុស្សម្នាក់មានបញ្ហាផ្លូវចិត្តមិនមែនព្យាបាលតែមនុស្សម្នាក់ហ្នឹងទេព្យាបាលទាំងអស់គ្នានៅក្នុងគ្រួសារនឹងធ្លាប់មានអ្នកមកវត្តម៉ែហ្នឹងគាត់ឆេវឆាវហើយគាត់មានវិបត្តិផ្លូវចិត្តហើយដល់កូនអត់ដឹងកូននឹងចេះតែធ្វើឲ្យម៉ែឈឺឈឺដូចថាក្តៅអ្នកដែលធ្វើឲ្យក្តៅជាងគេគឺអ្នកនៅក្បែរហ្នឹងហើយតែអញ្ចឹងអាថាបើចង់ព្យាបាលវាទាល់តែទាំងគ្រួសារមកនិយាយគ្នាប្រាប់គ្នាអញ្ចឹងទៅអានឹងទើបធ្វើឲ្យស្ថានភាពផ្លូវចិត្តរបស់អ្នកនឹងមិនសូវមានបញ្ហាហើយបញ្ហាមួយទៀតដែលរឿងប៉ះពាល់ដល់សុខភាពផ្លូវចិត្តរឿងសម្រាកតែសម្រាកមិនបានគ្រោះថ្នាក់ខ្លាំងមែនតែនហ្មងអញ្ចឹងទម្លាប់រកពេលវេលាគេងហ្នឹងហើយងើបហ្នឹងឲ្យស្មើគ្នាហ្នឹងតាមក្បួនប៉ែតខ្ញុំសម្រាប់ថាភាពធ្លាប់អានគឺថាកំណត់ពេលគេងហ្នឹងហើយនឹងងើបហ្នឹងឲ្យទៀងពេលកុំឲ្យយប់ដាច់យប់ម៉ោង1ម៉ោង2លេង Facebook នៅនេះនោះនេះនោះខួរក្បាលហ្នឹងយូរយូរទៅវាលែងប្រជាបានហើយកុំហូបកខ្វែឬក៏តែមុនពេលចូលសម្រាកហើយបន្ទប់យើងរៀងត្រជាក់ល្មមហើយបិទភ្លើងកុំអាប្រើទូរស័ព្ទហ្នឹងអាប្រើទូរស័ព្ទហ្នឹងនាំឲ្យមានបញ្ហារឿងគេងអត់លក់ពីព្រោះចាំងរហូតមកដែលធ្វើឲ្យភ្នែកយើងខួរក្បាលយើងប្រាប់ខ្លួនឯងថាពេលនេះជាពេលថ្ងៃដល់ពេលនេះជាពេលថ្ងៃវាអត់ព្រមដេកទេដោយសារយើងប្រចាំងភ្លើងហ្នឹងនៅនឹងភ្នែកយើងរហូតអញ្ចឹងតាមក្បួនប៉ែតគេអត់ឲ្យយើងយកភ្លើងទូរស័ព្ទហ្នឹងមកប្រចាំងនៅនឹងភ្នែកទេមុននឹងគេងនឹងវាធ្វើឲ្យគេងមិនលក់អាចថាទាហានធ្វើសមាធិស្ដាប់ធម៌អីចឹងក៏អាចនាំឲ្យចិត្តវាស្ងប់វាឆាប់គេងលក់ដែរឬហាត់ប្រាណក៏អាចជួយឲ្យគេងឆាប់លក់ដែរហើយវាជារឿងមួយដែលជំនួយដល់សុខភាពមែនតើអឺធ្លាប់ជួបគ្រូពេទ្យហើយធ្លាប់ជួបអ្នកជំងឺគាត់ដល់ពេលគាត់បាក់ចិត្តគាត់ស្មុគគាត់ toxic គាត់ស្តេនៅផ្ទះហ្នឹងហើយអត់ព្រមចេញដើរទៅនេះទៅនោះអីទៅគឺថាស្មុគនៅផ្ទះហ្នឹងហ្មងហើយតែស្មុគនៅផ្ទះហ្នឹងចប់ហើយវាពុះវារឿងដោះស្រាយអត់ចេញទេតែកាលណាមើលតែជាងរហូតអញ្ចឹងវាត្រូវមានពេលដើរទៅនេះទៅនោះត្រូវមានពេលត្រូវពន្លឺថ្ងៃគ្រូនេះយើងហ្នឹងស្បែកយើងវាត្រូវការចូលទៅមើលធម្មជាតិទៅនៅពិខុសង្ឃឯងត្រូវដើរចូលក្នុងព្រៃដើរអញ្ចឹងទៅអញ្ចឹងវាបែកញើសទៅវាមើលឃើញអារម្មណ៍ផ្សេងផ្សេងនៃប្លែកពីអាស្មុកស្មុកនៅផ្ទះហ្នឹងទៅវាធ្វើឲ្យធូរស្បើយដូចដែរការហាត់ប្រាណនេះសំខាន់សម្រាប់ប្រសង់លោកមានបណ្ឌាតមួយហើយនឹងលោកដើរជាក្រម2នៅសល់ហាត់ប្រាណលោកនៅសល់12ហ្នឹងឯងប៉ុន្តែដើរតាមខ្ញុំគណនាភាពអានអត្ថបទរបស់ BBC មានសារៈប្រយោជន៍ខ្លាំងមែនទែនត្រឹមតែដើរ30នាទីក្នុងមួយថ្ងៃក៏ដែរឬក៏ជិះកង់រឿងហូបចុកទៀងពេលវេលាហើយហូបរបស់ណាដែលមានផលប្រយោជន៍ដល់សុខភាពវាបានច្រើនបើមានបញ្ហាផ្លូវចិត្តកុំលាក់ទុកមានមិត្តភក្តិណាដែលយើងទុកចិត្តជួយ
បង្ហាត់បង្ហាញប្រាប់ថាខ្ញុំមានចេះចេះចេះប៉ុន្តែរកអ្នកណាដែលយើងទុកចិត្តដែលគិតថាគាត់អាចជាទីប្រឹក្សារបស់យើងល្អទៅមានបញ្ហាអីទៅនិយាយទៅបង្ហាញទៅប្រាប់ទៅហើយបើទៅមនុស្សដែលមិនល្អវាអាចវានាំរឿងដល់យើងវិញហើយកុំលាក់កុំគិតថាគ្នាណាជួយអញបានទេចប់ហើយជីវិតអញសូន្យសងអាហ្នឹងតែយើងគិតចឹងអាហ្នឹងគ្រោះថ្នាក់ហើយអឺមកចំណុចទៀតអឺថ្មគិតថាបើមានពេលបានស្ដាប់ការអប់រំណែនាំជាប្រចាំអឺជាធម្មទេសនាជាការអប់រំផ្លូវចិត្តអាហ្នឹងផ្សំជាមួយនឹងការសែបគប់មនុស្សត្រូវមនុស្សណាល្អមនុស្សណាណែនាំយើងឲ្យបានដើរក្នុងផ្លូវត្រូវអីចឹងទៅអឺហើយបើខ្ញុំគិតថានៅក្នុងសាលាឬក៏ក្នុងក្រុមហ៊ុនមួយមួយគួរតែមានណាកន្លែងមួយសម្រាប់ជាកັບពិគ្រោះយោបល់អឺខ្ញុំគិតថាភាពមួយរយៈពេលក្រោយនេះឃើញមានច្រើនក្រុមហ៊ុនក៏គេនិមន្តទៅចូលរួមអឺកម្មវិធីសមាធិឬក៏ការអប់រំបុគ្គលិកអីនឹងទាំងស្ថាប័នរដ្ឋទាំងស្ថាប័នឯកជនជាចំណែកមួយល្អណាស់ខ្ញុំកណាលើកទឹកចិត្តឲ្យទាំងសាលារៀនក្តីទាំងក្រុមហ៊ុនទាំងផ្នែករដ្ឋអីខ្ញុំកណាក៏ធ្លាប់ទៅដែរមន្ទីរសុភីនគរបាលនៅខៀនស្វាយនេះហើយនឹងតាមក្រសួងក៏មានធ្លាប់ទៅដែរហើយក៏លើកទឹកចិត្តឲ្យមានការចូលរួមច្រើនទៀតមានប្រសង់ច្រើនអង្គដែលលោកអាចជួយបានហើយនឹងអឺសមាធិជួយធ្វើឲ្យផ្លូវចិត្តរបស់យើងរឹងប៉ឹងដែរដែល stress ច្រើនហ្នឹងដោយសារយើងអត់ចិត្តរបស់យើងវាអត់នឹងណោចិត្តរបស់យើងចេះតាលវើលវាយផាំងផាំងគេហៅបើខ្មែរយើងហៅបលឹងអត់នៅនឹងខ្លួនដល់បលឹងអត់នៅនឹងខ្លួនវាយូរយូរទៅវាដើរតែនៅផ្ទះគេអាបលឹងហ្នឹងវាដើរតែនៅដើមពូគេយូរយូរទៅខូចចិត្តដែរអឺហើយវាមិនមកវាចេះតែដើរអញ្ចឹងទៅប្រកបវាមិនបានអឺហើយនឹងការវឹកហាត់ចម្រើនសតិស្មារតីជាប្រចាំសមាធិគូនឹងសតិស្មារតីឧទាហរណ៍ថាយើងមានសតិក្នុងការរស់នៅនឹងជាប្រចាំកុំឲ្យរស់នៅទាំងភិញផ្លិចផ្លាំងភន់ភាំងអាហ្នឹងមិនស្រួលទេខូចស្មារតីប៉ុណ្ណឹងត្រូវមានកន្លែងមានគ្រូណែនាំធ្វើសមាធិអីអីចឹងទៅខ្ញុំគិតថាមានកម្មវិធីនៅវត្តនិគរវ័នកុលតឹងនេះថ្ងៃអាទិត្យម៉ោង3ដល់ម៉ោង5កន្លះមានកម្មវិធីសមាធិហើយនៅម្ពិញក៏មានដែរនៅភោជនីយដ្ឋានរតនគិរីនៅជាប់វិទ្យាស្ថានជាតិអប់រំ NIE នឹងក៏មានដែរថ្ងៃអាទិត្យម៉ោង2ដល់ម៉ោង4ហើយនឹងថ្ងៃច័ន្ទពីម៉ោង6ដល់ម៉ោង7កន្លះពេលយប់អានឹងមានវគ្គធ្វើសមាធិដើម្បីជួយរំងាប់ផ្លូវចិត្តខ្ញុំគិតថាថ្ងៃក្រោយបើមានកន្លែងមានរៀបចំអីបានស្រួលទៅយើងមានរៀបចំធ្វើឲ្យបានល្អចឹងទៅហើយពីគ្រូយោបល់ជាមួយនឹងអ្នកដែលមានជំនាញលោកគ្រូពេទ្យផ្នែកចិត្តសាស្ត្រអានឹងត្រូវសុំយោបល់ពីគាត់អញ្ចឹងវាមានការព្យាបាលខាងក្នុងផ្នែកពធស្ដាប់យល់លះបង់ការប្រកាន់ការហួងហែងការភ័យព្រួយបារម្ភរឿងហាវដែលមិនទាន់មកដល់ពេកអីចឹងរៀនលះថាអាណាហួសហើយបោះចោលតែចប់ហើយត្រឹមហ្នឹងកុំសំពីងសំពងកុំមករំលឹកច្រើនពេកចប់ហើយអារឿងមកមិនទាន់មកចាំស្អែកចាំជួបវារឿងហ្នឹងវាមិនទាន់មកដល់ផងចាំស្អែកចាំជួបវាហើយបានមានចិត្តត្រជាក់ចិត្តស្ងប់ល្អទៅហើយនឹងផ្សំជាមួយនឹងការប្រើប្រាស់ថ្នាំពីគ្រូយោបល់មួយលោកគ្រូពេទ្យការប្រើប្រាស់ថ្នាំជួយសម្រួលអារម្មណ៍ប៉ុន្តែការប្រើប្រាស់ថ្នាំច្រើនពេកយូរពេកក៏អាចមានបញ្ហាដល់សុខភាពដែរពីព្រោះអាយុយូរទៅគូក្បាលយើងវាស៊ាំនឹងថ្នាំហ្នឹងធ្លាប់ដាក់មួយកន្លះគ្រាប់ឬក៏មួយភាគ4គេងលក់យូរយូរឡើងពាក់កណ្ដាលយូរយូរឡើង3ភាគយូរយូរឡើងទាំងមូលហើយអត់គេងលក់ទេហើយតែអត់គេងលក់ថែមអាហ្នឹងបញ្ហាមែនទែនគូក្បាលអញ្ចឹងផ្សំគ្នាទាំងសុខភាពទាំងការអប់រំខ្លួនអាត្មាជាសរុបមកវិញចេះបើឧទាហរណ៍ថាមានបញ្ហាផ្លូវចិត្តអាត្មាចង់ជួនជាយោបល់ថាគុំត្រូវតែផ្លាស់ប្ដូរអាយុបត់រស់នៅឧទាហរណ៍ថាធ្លាប់តុកស៊ិកស្មុកនៅក្នុងកន្ទប់អត់ចេញតាអត់និយាយស្ដីអីត្រូវដូរ
កុំកុំនៅនឹងមានពេលដើរទៅក្រៅមានពេលជិះកង់មានពេលជួបជាមួយមិត្តភក្តិដែលល្អល្អមានពេលចូលរួមសមាធិកម្មវិធីនេះកម្មវិធីនោះអញ្ចឹងទៅអញ្ចឹងឲ្យដូរអរិយប័ត្រឧទាហរណ៍ថាហូបចុកហ្នឹងគឺថាហូបឲ្យទៀងពេលហូបអាហារដែលដូចថាមានជីវជាតិគ្រប់គ្រាន់សម្រាប់ចិញ្ចឹមរាងកាយហាត់ប្រាណអញ្ចឹងកុំកុំស្មក់ស្មឺក្នុងករណីថាភាពធ្លាប់ជួបអ្នកដែលមានវិបត្តិពេលខ្លះស្មឺក់ស្មឺក់ទន់ស្ទេហើយអានោះវាអត់ព្រមដូរហើយយើងទៅនៅអញ្ចឹងយើងដូរអត់រួចទេហើយនឹងការជួយគ្រប់គ្រងពីក្រុមគ្រួសារមិត្តភ័ក្តិនៅជុំវិញខ្លួនអ្នកខ្លះទៅអត់យល់ថាគ្នាមានវិបត្តិផ្លូវចិត្តទេចេះតែឌឺដងបន្ថែមហ្នឹងអានោះគ្រោះថ្នាក់មែនតើអានឹងដូរអាយប័ត្ររស់នៅចូលរួមសកម្មភាពនៅក្នុងសង្គមការសិក្សារៀនសូត្រចូលរួមពិគ្រោះយោបល់សួរយោបល់យកឋានៈភិបាលអញ្ចឹងអានឹងវាត្រូវការជួយទាំងគ្រួសារជួយទាំងឋានៈពេទ្យជួយទាំងសតិបញ្ញាស្មារតីហើយនឹងជួយខ្លួនឯងនឹងត្រូវរឹងប៉ងថាអញអាចទៅមុខរួចអញឆ្លងរឿងនឹងបានអានឹងទើបយើងអាចព្យាបាលខ្លួនឯងបានបើមិនចឹងទេយើងធ្លាក់ហើយធ្លាក់ពិបាកនឹងអ្នកជួយបានណាបើយើងមិនប្រងើបខ្លួនឯងហើយបើឧទាហរណ៍ថាយើងមានក្រុមការងារដែលអាចជួយគ្នាបានហ្នឹងយើងដូចថាចងគ្នាដើម្បីអ្នកណាដែលមានវិបត្តិមានក្រុមជួយចឹងទៅអានឹងក៏ជាចំណែកមួយល្អដូចកុំឲ្យគ្នាអស់ទីពឹងបើក្រុមហ្នឹងតើយើងទុកចិត្តដែរថាជាមនុស្សដែលអាចរក្សាអាចកំបាំងអីបានចឹងទៅអាហ្នឹងតើមានការជួយ support គ្នាហើយខ្ញុំគណថាភាពនឹកឃើញថាការចូលរួមអប់រំនៅតាមសាលាពីក្មេងមកហ្នឹងក៏ជារឿងមួយល្អទាំងមិនមែនគ្រាន់តែថាទៅនាំក្មេងទៅធ្វើសមាធិអីប៉ុណ្ណឹងបានការសិក្សាដោយថាបញ្ចូលកម្មវិធីអប់រំរឿងខ្លីរឿងនិទានគំនូរជីវចលក្នុងសភាថ្ងៃមុនបានជួបខាងក្រុមហ៊ុនជីបម៉ុងដែរគាត់មានទឹកចិត្តស្រឡាញ់ចូលចិត្តក្នុងការអប់រំហ្នឹងហើយក៏គាត់មានចិត្តចូលរួមជួយហើយថ្មសប្បាយចិត្តទាំងធ្វើខាត់ធូនគំនូរជីវចលហើយនឹងរឿងខ្លីរឿងស្វាត់ហ្វៀមយើងនឹងប្រឹងប្រែងធ្វើទៅទៀតនៅក្នុងឆ្នាំ2019នេះហើយសង្ឃឹមថានឹងមានបណ្ដាក្រុមហ៊ុនផ្សេងៗទៀតក៏ចូលរួមដើម្បីចូលបញ្ជ្រាបការអប់រំផ្នែកផ្លូវចិត្តដល់សង្គមរបស់យើងឲ្យមានការយកចិត្តទុកដាក់ហើយនឹងរក្សាសុខភាពផ្លូវចិត្តឲ្យបានល្អទាំងអស់គ្នានៃជាចំណែកខ្លះៗដែលខ្ញុំគណនថាភាពចូលរួមក្នុងពេលថ្ងៃនេះបាទអរគុណច្រើនមានពូលីថ្វាយគុំលៀងច្រើនពូលី